យោធាសាររអាមេរិកបានបញ្ចប់ការស្រាវជ្រាវរកកងមរីនចំនួន5នាក់ដែលបានបាត់ខ្លួនក្នុងប្រទេសជប៉ុនកាលពីថ្ងៃអង្គារយោធាសាររអាមេរិកបានបញ្ចប់ការស្រាវជ្រាវរកកងមរីនចំនួន5នាក់ដែលបានបាត់ខ្លួនក្នុងសមុទ្រជប៉ុនចាប់តាំងពីយន្តហោះកងមរីនចំនួន2បានជាប់ពាក់ព័ន្ធនឹងឧបទ្ទវហេតុអំឡុងពេលលំហាត់ចាក់ប្រេងលើអាកាសកាលពីថ្ងៃទី6ធ្នូកន្លងមកនេះបើតាមការផ្សាយរបស់គេហទំព័រ Channel New Asia ក្រុមនាវិកបានបាត់ខ្លួនចំនួន5នាក់នៃយន្តហោះចាក់បំពេញប្រេង KC-130 Hercules គឺត្រូវបានប្រកាសជាផ្លូវការហើយថាបាត់បង់ជីវិតអ្នកបើកបរកងមរីន2នាក់ដែលហោះក្នុងយន្តហោះប្រយុទ្ធ FA-18 Hornet និងសមាជិកនាវិកចំនួន5នាក់ដែលជិះក្នុងយន្តហោះ KC-130 Hercules បានបាត់ខ្លួនក្នុងទឹកជម្រៅប្រមាណ320គីឡូម៉ែត្រក្នុងឆ្នេរប្រទេសជប៉ុនបន្ទាប់ពីអ្វីដែលមន្ត្រីសារអាមេរិកបាននិយាយថាអាចជាការប៉ះទង្គិចពាក់កណ្ដាលអាកាសអ្នកបើកយន្តហោះ Hornet ម្នាក់ក្នុងចំណោម2នាក់ត្រូវបានក្រុមស្រាវជ្រាវរកនិងជួយសង្គ្រោះប្រទះឃើញស្លាប់ហើយអ្នកដទៃទៀតរងរបួស